ខណៈខ្លួនកំពុងនៅប្រទេសបារាំងតារាចម្រៀងមេងកពិតចិនដាបង្ហាញចំណល់ក្រោយទទួលដីកាកោះហៅឲ្យចូលបំភ្លឺនៅថ្ងៃទី10ល្ងាចនេះនៅក្នុងបណ្ដឹងរបស់អ្នកនាងចនច័ន្ទលក្ខណាតារាចម្រៀងមេងកពិតចិនដានឹងត្រូវចូលខ្លួនបំភ្លឺទៅតាមដីកាកោះហៅរបស់អัยការអមសាលាដំបងរាជធានីភ្នំពេញនៅក្នុងបណ្ដឹងរបស់អតីតប្រធានសមាគមសិល្បករខ្មែរគឺអ្នកនាងចនច័ន្ទលក្ខណានៅក្នុងថ្ងៃទី10ខែមិថុនានៅវេលាម៉ោង2រសៀលអ្វីដែលចាប់អារម្មណ៍ខណៈដែលកំពុងតែមានវត្តមាននៅប្រទេសបារាំងតារាចម្រៀងដែលជាចុងបណ្ដឹងរូបនេះគឺបានបង្ហាញចំណល់មួយចំនួននិងបានលើកឡើងថានឹងសហការដោយរីករាយជាមួយតុលាការនៅខែក្រោយដោយមិនគិតវេះឡើយចាគួរឲ្យដឹងដែរថាតារាចម្រៀងមេងកពិតចិនដាបានទទួលរងបណ្ដឹងរបស់អ្នកនាងចនច័ន្ទលក្ខណៈពីបទបរិហាកេរ្តិ៍ជាសាធារណៈប្រមាថជាសាធារណៈសម្លុតកុំឲ្យដាក់ពាក្យបណ្ដឹងនិងញុះញង់ឲ្យមានការរើសអើងអ្នកនាងចនច័ន្ទលក្ខណៈបានធ្វើការប្តឹងតារាចម្រៀងមេងកពិតចិនដានៅថ្ងៃទី15ខែឧសភាកន្លងទៅពលគឺក្រោយបញ្ចប់អាណត្តិជាប្រធានសមាគមសិល្បៈក្នុងនោះតារាសម្ដែងវ័យ44ឆ្នាំរូបនេះក៏បានសង្កត់ធ្ងន់ថាមិនធ្វើការសម្របសម្រួលតក់មូលជាមួយតារាចម្រៀងសម្លេងផ្អែមចាវសាមេងកពិតចិនដាជាដាច់ខាតអ្វីដែលគួរឲ្យកត់សម្គាល់នៅក្នុងថ្ងៃទី10ខែមិថុនានេះតារាចម្រៀងមេងកពិតចិនដាត្រូវទៅបំភ្លឺនៅតុលាការចំពោះបណ្ដឹងមួយនេះតាមដីកាកោះតែកំពុងស្នាក់នៅប្រទេសបារាំងមួយរយៈអ្នកនាងបានលើកឡើងជាចំណោះខ្លះៗបង្ហាញដល់មហាជនខ្លួននៅក្នុងបណ្ដាញសង្គមចំពោះរឿងបណ្ដឹងមួយនេះម្ចាស់បតមនុស្សដំបងរូបនេះបានរៀបរាប់កាលពីថ្ងៃទី9ខែមិថុនាម្សិលមិញនេះថាព្រឹកមិញម៉ោង9ម៉ោងនៅភ្នំពេញថ្ងៃអាទិត្យទី9ខែ6ឆ្នាំ2024អ្នកផ្ទះខ្ញុំនៅឯភ្នំពេញបានទទួលលិខិតឲ្យចូលទៅបំភ្លឺហើយប៉ុន្តែដំណើរការនៃការមកដល់របស់លិខិតនេះហាក់យឺតយ៉ាវខ្លាំងគួរឲ្យឆ្ងល់ហើយតក់ក្រហល់ខុសធម្មតាដើម្បីឲ្យបានយល់ច្បាស់សូមបងប្អូនពិនិត្យមើលលើឯកសារទាំងអស់គ្នាថ្ងៃទី15ខែ5ឆ្នាំ2024ថ្ងៃគេដាក់ពាក្យប្តឹង5ថ្ងៃក្រោយថ្ងៃទី20ខែ5ឆ្នាំ2024ចេញលិខិតកោះ10ថ្ងៃក្រោយថ្ងៃទី30ខែ5ឆ្នាំ2024ទើបលិខិតនេះទៅដល់ប៉ុស្តិ៍ប៉ូលីសរដ្ឋបាលដែលនៅក្បែរផ្ទះខ្ញុំរហូតដល់10ថ្ងៃក្រោយថ្ងៃទី9ខែ6ឆ្នាំ2024ព្រឹកមិញនេះទើបលិខិតកោះនេះបានដល់ដៃអ្នកផ្ទះខ្ញុំឯភ្នំពេញបង្កប់ឲ្យខ្ញុំចូលបំភ្លឺនៅថ្ងៃស្អែកទី10ខែ6ឆ្នាំ2024នេះបងប្អូនមានចម្ងល់ដូចខ្ញុំទេជាធម្មតាការបញ្ជូនលិខិតពីតុលាការអាចយឺតខ្លះខ្លះតែត្រឹម5ថ្ងៃទៅ1អាទិត្យយ៉ាងច្រើនប៉ុន្តែនេះយឺតរហូតទៅដល់25ថ្ងៃហើយដែលសំខាន់គឺដីកាមកដល់ផ្ទះថ្ងៃនេះបង្កប់ឲ្យចូលបំភ្លឺថ្ងៃស្អែកសួរថាដែរមានទេតើមួយថ្ងៃនរណាអាចធ្វើអ្វីកើតបើមិនដឹងខ្លួនថាគេប្តឹងផងកុំថាឡើយពេលនេះខ្ញុំនៅក្រៅប្រទេសបើទោះបីជាខ្ញុំនៅភ្នំពេញក៏រៀបចំមេធាវីនិងឯកសារពាក់ព័ន្ធមិនទាន់ដែរបើអញ្ចឹងគេធ្វើនឹងចង់យ៉ាងម៉េចចង់ឲ្យខ្ញុំខកខានចូលបំភ្លឺរួចចោលថាខ្ញុំកិច្ចដែលការកោះបានចេញរួចហើយបើជាទុកចោលឡើងយូររហូតដល់ថ្ងៃឲ្យចូលទៅបញ្ជូនមកបើមិនឆ្ងល់ទៅចម្លែកបងប្អូនពុកម៉ែជាទីគោរពខ្ញុំបង្ហោះសារនេះគឺទី1ចង់ជម្រាបជូនបងប្អូនជាសាធារណជនដែលតែងបារម្ភពីសុខទុក្ខខ្ញុំឲ្យបានជ្រាបថាមានអ្វីខុសប្រក្រតីកើតឡើងនៅក្នុងដំណើរគេប្តឹងផ្ដាល់នេះនិងទី2ក៏ចង់ប្រាប់ទៅនាងហងឈាមក្អែកផ្នែកមន់ប្រៃនិស័យអសេរពឹសនៅក្រៅរបងមួយក្បាលដែលតាំងខ្លួនថាជាអ្នកចេះច្បាប់អូស្ត្រាលីនិងច្បាប់ប្រទេសខ្មែរយ៉ាងជ្រៅជ្រះនោះឲ្យវាដឹងផង
ព្រោះនាងបានចាត់ទុកការឆ្លើយរបស់ខ្ញុំទៅកាន់អ្នកសារព័ត៌មាន Swift News និង Best TV កាលពីថ្ងៃសុក្រទី7ខែ6ឆ្នាំ2024ថាមិនទាន់បានទទួលដីកានោះគឺជារឿងបោកប្រាស់ថាខ្ញុំកុហកមហាជនដូចនេះទើបខ្ញុំត្រូវបង្ហោះដោយសង្ឃឹមថានាងហងបាក់ស្លាប់ឯងនឹងឈប់មូសាខ្ញុំនៅពេលនាងបានឃើញលិខិតស្នាមមេដៃនិងការពន្យល់ច្បាស់ច្បាស់របស់ខ្ញុំនេះហើយខ្ញុំមិនកំសាកកិច្ចវេះទេខ្ញុំត្រៀមខ្លួនសហការជាមួយតុលាការដោយរីករាយមិនដែលខ្លាចមិនដូចអ្នកខ្លះដល់ថ្ងៃកិច្ចកាលខ្ញុំប្តឹងចាំជួបគ្នាខែក្រោយនៅតុលាការតាមការអញ្ជើញចាបងម៉ែបងប្អូនទាំងអស់គ្នាចាតាំងនេះគឺជាចំណល់ក៏ដូចជាសារដែលអ្នកនាងមេងកពិចិន្តាបានសរសេររៀបរាប់នៅលើបណ្ដាញសង្គមរបស់ខ្លួននៅពេលដែលដីកាកោះឲ្យចូលបំភ្លឺនៅថ្ងៃទី10ខែមិថុនានេះខណៈដែលពេលនេះគឺអ្នកនាងកំពុងតែនៅប្រទេសបារាំងនៅឡើយចាយើងឃើញថាចំនួនរវាងតារាចម្រៀងមេងកពិចិន្តានិងអ្នកនាងចនច័ន្ទលក្ខណាមកទល់ពេលនេះគឺកាន់តែក្តៅទៅខណៈដែលអ្នកនាងចនច័ន្ទលក្ខណាបានលើកឡើងថាម្ដងនេះគឺអ្នកនាងនឹងតស៊ូដល់ដង្ហើមចុងក្រោយតែម្ដងចាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាមានតែចាំតាមដានបន្តទៀតថាតើរឿងរ៉ាវរវាងអ្នកទាំងពីរនឹងទៅជាយ៉ាងណាចាហើយសម្រាប់ព័ត៌មានទី1នេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះសិនចានឹងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតតារាចម្រៀងសោភាទេពីសូមជំនួយក្រោយឪពុកមានជំងឺសួតធ្ងន់ធ្ងរសង្ឃឹមតិចហើយម្ដាយក៏មានជំងឺធ្ងន់ធ្ងរទៀតមានការណិតរសោពីសំណាក់អ្នកគាំទ្រជាច្រើនក្រោយពីបានឃើញតារាចម្រៀងរូបរាងទលុកទលុនគឺកញ្ញាសោភាទេពីបានប្រកាសដំណឹងសោកសៅដោយអ្នកមានគុណទាំងពីរគឺសុទ្ធតែកំពុងមានជំងឺហើយឪពុករបស់នាងក៏មានសង្ឃឹមតែទួចថែមទៀតនៅក្នុងនោះតារាចម្រៀងរូបនេះក៏បានភ្ជាប់ជាមួយគណនី ABA របស់ខ្លួនប្រសិនមកបងប្អូនដែលជាអ្នកគាំទ្រចង់ឧបត្ថម្ភជំនួយដល់គ្រួសាររបស់នាងធ្លាប់តែឃើញតារាចម្រៀងវ័យក្មេងសោភាទេពីចែករំលែករូបភាពសប្បាយៗជាមួយแฟนដោយការបង្ហាញបទចម្រៀងថ្មីៗជាមួយនឹងចង្វាក់បែប Rap ដែលជាទីពេញនិយមពីសំណាក់យុវវ័យក៏ប៉ុន្តែនៅមុននេះបន្តិចតារាចម្រៀងឯករាជ្យរូបនេះក៏បានបង្ហាញរូបភាពជាមួយអ្នកមានគុណទាំងពីរដែលកំពុងសម្រាកនៅមន្ទីរពេទ្យដោយភ្ជាប់ជាមួយនឹងការរៀបរាប់ថាប៉ាខ្ញុំឈឺហើយបងប្អូនទាំងអស់គ្នាគាត់មានជំងឺសួតធ្ងន់ធ្ងរសង្ឃឹមតិចណាស់រីឯម៉ាក់ខ្ញុំក៏ឈឺសរសៃគៀបឆ្អឹងកងគាត់ឈឺដៃខ្លាំងណាស់ពេលនេះមិនដឹងគិតយ៉ាងណាទេអាណិតគាត់ណាស់បងប្អូនមានចិត្តចង់ជួយឧបត្ថម្ភអាចផ្ញើមក ABA ពេលនេះគាត់កំពុងសម្រាប់ព្យាបាលនៅមន្ទីរប៉ារ៉ូស៊ីបន្ទប់114ផ្នែកសួតបងបងចង់មកមើលសួរសុខទុក្ខបានចារិកាលើកឡើងរបស់សោភាទេពីបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានបង្ហាញការអាណិតអាសូរដល់តារាស្រីរូបនេះជាខ្លាំងហើយម្នាក់ៗក៏បានជូនពរឲ្យអ្នកមានគុណទាំងពីររបស់នាងឆាប់បានជាសះស្បើយនិងមានសុខភាពល្អមាំមួននៅក្នុងពេលឆាប់ៗនេះទោះមិនមានផលិតកម្មច្រៀងដូចមិត្តភ័ក្តិដែលបានចូលរួមប្រឡងនៅក្នុងកម្មវិធី Cambodian Idol ក្តីតែសោភាទេពីក៏មានហាងឆេងគួសមនៅក្នុងការលេចមុខនៅតាមបណ្ដាឆាកប្រគល់មន្ត្រីនានានៅតាមបណ្ដាខេត្តជាពិសេសក្រោយពីនាងបានលេចមុខនៅក្នុងកម្មវិធីប្រឡងចម្រៀង The Rapper Cambodia ដែលមានតារារ៉េបបណ្ដាជាគណៈកម្មការក្រៅពីនេះសោភាទេពីក៏បានចេញបទចម្រៀងថ្មីៗរួមនឹងបទ cover ល្បីៗមួយចំនួនដែលបទខ្លះក៏ទទួលរងការរិះគន់ពីសំណាក់អ្នកលេងបណ្ដាញសង្គមមួយចំនួនផងដែរចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងតារាចម្រៀងវ័យក្មេងសោភាទេពីចាសពេលនេះគឺកំពុងតែជួបទុក្ខធំដែលឪពុកម្ដាយរបស់នាងគឺកំពុងតែ
ឈឺឬជាសម្រាប់នៅមន្ទីរពេទ្យដែលជំងឺរបស់ពួកគាត់គឺសិតតែធ្ងន់ធ្ងន់ដែលពេលនេះសភាទី2គឺបានសុំជំនួយពីមហាជនក៏ដូចជាអ្នកគ្រប់គ្រងរបស់នាងឲ្យជួយតាមសភាខណៈដែលនាងគឺកំពុងតែមានការពិបាកយ៉ាងខ្លាំងចា៎ហើយសម្រាប់ព័ត៌មានទី2នេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះសិននាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយបើសិនមកមានកំហុសខុសឆ្គងឬការឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះគឺសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា